នៅថ្ងៃ3ឧសភានេះជាខួបលើកទី28បាទនៃទិវាសេរីភាពសារព័ត៌មានសកលលោកនៅក្នុងនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានចេញសារលិខិតអបអរសាទរជូនដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិនៅក្នុងទិវាដ៏មានសារៈសំខាន់នេះនៅក្នុងសារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងជូនដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិនៅក្នុងទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី28នៅថ្ងៃទី3ខែឧសភានេះថាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងរូបសម្ដេចផ្ទាល់សូមចូលរួមអបអរសាទរយ៉ាងកក់ក្ដៅជាមួយបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលកំពុងបំពេញការងារលើវិស័យព័ត៌មាននៅក្នុងប្រទេសកម្ពុជានិងនៅលើសកលលោកក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី28ដែលបានប្រារព្ធធ្វើនៅថ្ងៃទី3ខែឧសភាជារៀងរាល់ឆ្នាំក្នុងគោលបំណងលើកកម្ពស់សិទ្ធិសេរីភាពនៃការបញ្ចេញមតិសេរីភាពខាងសារព័ត៌មានការលើកស្ទួយនៅឯករាជ្យភាពនៃប្រព័ន្ធផ្សព្វផ្សាយព័ត៌មានពហុនិយមនិងធានាសវត្ថិភាពដល់អ្នកសារព័ត៌មានក្នុងការបំពេញភារកិច្ចតាមវិជ្ជាជីវៈរបស់ខ្លួនដោយគ្មានការភ័យខ្លាចព្រមទាំងជំរុញតួនាទីរបស់ស្ថាប័នសារព័ត៌មានឲ្យកាន់តែសកម្មថែមទៀតដើម្បីបម្រើផលប្រយោជន៍សាធារណជនក្នុងការរួមចំណែកលើកស្ទួយសុខុមាលភាពសង្គមនិងសុខដុមនីយកម្មសកលដែលជាបំណងប្រាថ្នារបស់មនុស្សជាតិទូទាំងសកលលោកសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងសារលិខិតបានបញ្ជាក់ថាទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី28ឆ្នាំនេះបានលើកយកប្រធានបទស្ដីពីផលប្រយោជន៍នៃព័ត៌មានចំពោះសាធារណជនគឺពិតជាមានសារៈសំខាន់ណាស់ហើយស្របទៅនឹងស្ថានភាពជាក់ស្ដែងដែលមនុស្សទូទាំងសកលលោកបានចាត់ទុកថាព័ត៌មានគឺជាចំណីអាហារប្រចាំថ្ងៃរបស់ពួកគេដែលមិនអាចខ្វះបានជាពិសេសនៅក្នុងកលតិសៈដែលសកលលោកបាននឹងកំពុងរងនៅមហន្តរាយនិងសោកនាដកម្មនៃការឆ្លងរាតត្បាតសកលនៃជំងឺ COVID-19 ដែលបានឆក់យកអាយុជីវិតមនុស្សនៅលើសកលលោកអស់ជាង3លាននាក់ហើយមនុស្សជិត150លាននាក់បានឆ្លងមេរោគដ៏កាចសាហាវនេះស្ថិតក្នុងស្ថានភាពដ៏អាក្រក់នេះវិស័យព័ត៌មានកាន់តែមានសារៈសំខាន់ថែមទៀតក្នុងការបម្រើផលប្រយោជន៍សាធារណជននិងការផ្សារភ្ជាប់ទំនាក់ទំនងរវាងរដ្ឋាភិបាលជាមួយប្រជាពលរដ្ឋដែលជាមធ្យោបាយដ៏មានប្រសិទ្ធភាពក្នុងការនាំយកព័ត៌មានពីរដ្ឋាភិបាលទៅកាន់ប្រជាពលរដ្ឋព្រមទាំងនាំយកព័ត៌មាននិងសេចក្តីត្រូវការពីប្រជាពលរដ្ឋមកកាន់រដ្ឋាភិបាលវិញដើម្បីដោះស្រាយបញ្ហាបានទាន់សភាពការដែលបង្ហាញឲ្យឃើញថាស្ថាប័នព័ត៌មានគឺជាដៃគូដែលមិនអាចខ្វះបានរបស់រាជរដ្ឋាភិបាលសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងសារលិខិតបានបន្តថារយៈពេល72ឆ្នាំកន្លងទៅនេះពិភពលោកទាំងមូលបាននឹងកំពុងជួបប្រទះនូវមហន្តរាយយ៉ាងធំធេងដែលបង្កឡើងដោយជំងឺឆ្លងជាសកល COVID-19ស្ថិតនៅក្នុងស្ថានភាពដ៏អាក្រក់នេះប្រទេសជាច្រើនបានរឹតត្បិតសេរីភាពនៃការប្រមូលផ្ដុំនិងដាក់ប្រទេសឲ្យស្ថិតក្នុងគ្រាអាសន្នដើម្បីកាត់ផ្ដាច់ការឆ្លងរាលដាលជាសកលនៃជំងឺ COVID-19 និងការពារអាយុជីវិតប្រជាជនឲ្យរួចផុតពីសេចក្តីស្លាប់ស្ថានភាពដ៏អាក្រក់នេះបានកាត់ផ្ដាច់ខ្សែសង្វាក់ផលិតកម្មពាណិជ្ជកម្មព្រមទាំងកាត់ផ្ដាច់ស្ទើរតែទាំងស្រុងនៃប្រព័ន្ធសកលភាវូបនីយកម្មធ្វើឲ្យបាត់បង់ការងារបង្កជាការរើសអើងជាតិសាសន៍គំរាមកំហែងដល់សុខភាពសាធារណៈហើយប្រជាជនស្ទើរទូទាំងសកលលោកកំពុងស្ថិតនៅលើមាត់ជ្រោះប្រឈមនឹងការបាត់បង់អាយុជីវិតដែលមិនអាចប៉ាន់ស្មានបានមកដល់ពេលនេះថ្មីត្បិតតែពិភពលោកមានវ៉ាក់សាំងចាក់ការពារជាបណ្ដាបណ្ដាហើយក្ដីក៏ជំងឺដ៏កាចសាហាវនេះនៅមិនទាន់ផុតរលត់ពីផែនដីរបស់យើងនៅឡើយទេហើយប្រទេសមួយចំនួនកំពុងបន្តឆ្លងរលកទី3ថែមទៀតដែលកាន់តែសាហាវជាងមុនជាមួយគ្នានេះដែររលកទី3នៃការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈបាននឹងកំពុងគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សេចក្តីសុខសាន្តសុខភាពសាធារណៈនិងបានឆក់យកអាយុជីវិតប្រជាជនកម្ពុជានិងជនបរទេសដែលស្នាក់នៅក្នុងប្រទេសកម្ពុជាអស់ជាច្រើនអ្នកនិងមានអ្នកផ្ទុកមេរោគ COVID-19 គិតមកដល់ពេលនេះមានចំនួនជាង 10,000 នាក់តួលេខនេះបានហក់ឡើងយ៉ាងគំហុកដែលនៅក្នុងរយៈពេល1ឆ្នាំកន្លងទៅនេះយើងមានអ្នកផ្ទុកមេរោគ COVID-19 ត្រឹមតែជាង 3,000 អ្នកប៉ុណ្ណោះហើយគ្មានប្រជាជនកម្ពុជានិងជនបរទេសណាម្នាក់ស្លាប់ដោយសារជំងឺ COVID-19 នៅកម្ពុជានោះឡើយ
ទោះបីស្ថិតនៅក្នុងកាលៈទេសៈដ៏លំបាកនិងប្រឈមបែបនេះក្តីក៏អ្នកសារព័ត៌មានយើងបានខិតខំស្វែងរកព័ត៌មានផ្សព្វផ្សាយជូនសាធារណជនបានរហ័សទាន់សភាពការណ៍និងបានចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងការឆ្លងរីដាលជាសកលនៃជំងឺ COVID-19 និងប្រឆាំងព័ត៌មានក្លែងក្លាយនៅគ្រប់ដំណាក់កាលយ៉ាងមានប្រសិទ្ធភាពនិងទទួលបានជោគជ័យនាពេលកន្លងមកសម្តេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បន្តថាឆ្លៀតក្នុងឱកាសនេះសម្តេចសូមកោតសរសើរដោយស្មោះនិងវាយតម្លៃខ្ពស់ចំពោះស្ថាប័នសារព័ត៌មាននិងបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានខិតខំចូលរួមបំពេញការងារជូនសង្គមនិងប្រទេសជាតិនាពេលកន្លងមកដែលទោះបីជាសភាពការនៅលើសកលលោកក៏ដូចជានៅក្នុងព្រះរាជាណាចក្រកម្ពុជាកំពុងប្រឈមនឹងការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍ក៏ដោយក៏បងប្អូនអ្នកសារព័ត៌មានបានខិតខំពុះពៀរជំនះរាល់ឧបសគ្គប្រឈមគ្រោះថ្នាក់បំពេញការងាររបស់ខ្លួនយ៉ាងសកម្មក្នុងការផ្សព្វផ្សាយព័ត៌មានជូនសាធារណជនបានយល់ដឹងអំពីសភាពការពិតដែលបានកើតឡើងនៅក្នុងប្រទេសនឹងការវិវត្តនៃសភាពការលើសកលលោកយ៉ាងទូលំទូលាយនិងរហ័សទាន់ពេលវេលាជាពិសេសវិធីនានាការបង្ការជំងឺឆ្លង COVID-19 របស់ក្រសួងសុខាភិបាលនិងវិធីនានារបស់រាជរដ្ឋាភិបាលការបិទគប់ភូមិសាស្ត្រមួយចំនួននៅក្នុងប្រទេសនិងវិធីនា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 ដើម្បីកាត់ផ្តាច់ការឆ្លងរីដាលនៃជំងឺ COVID-19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្តេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បន្តនៅក្នុងសារលិខិតនោះថាស្ថិតក្នុងកាលៈទេសៈដ៏លំបាកនិងប្រកបដោយគ្រោះថ្នាក់នេះសម្តេចសូមឲ្យអ្នកសារព័ត៌មានទាំងអស់បន្តការខិតខំប្រឹងប្រែងក្នុងការផ្តល់ព័ត៌មានពិតទៅកាន់ប្រជាពលរដ្ឋជាពិសេសផ្សព្វផ្សាយពន្យល់សារអប់រំនិងវិធានការបង្ការជំងឺឆ្លង COVID-19 របស់ក្រសួងសុខាភិបាល3កុំ3ការពារព្រមទាំងវិធានការរបស់រាជរដ្ឋាភិបាលស្ដីពីវិធានការបិទគប់ប្រជាពលរដ្ឋមិនឲ្យចេញពីផ្ទះនៅក្នុងតំបន់ហាមឃាត់ដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋនិងកាត់ផ្ដាច់ការឆ្លងរីដាលជំងឺ COVID-19 ចូលក្នុងសហគមន៍ឈានទៅបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈឲ្យបានឆាប់ក្នុងពេលដ៏ខ្លីខាងមុខសម្តេចនាយករដ្ឋមន្ត្រីបញ្ជាក់ជូនថាការខិតខំរបស់រាជរដ្ឋាភិបាលតែម្នាក់ឯងពិតជាមិនអាចទទួលបានជោគជ័យដោយគ្មានការចូលរួមពីស្ថាប័នសារព័ត៌មាននិងប្រជាពលរដ្ឋនោះទេដូច្នេះសូមបងប្អូនចូលរួមអនុវត្តតាមវិធានការរបស់រាជរដ្ឋាភិបាលនិងវិធានការបង្ការជំងឺឆ្លង COVID-19 របស់ក្រសួងសុខាភិបាល3កុំ3ការពីឲ្យបានខ្ជាប់ខ្ជួននិងបន្តចូលរួមយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ឲ្យបានជាទូទៅការចាក់វ៉ាក់សាំង COVID-19 គឺជាជំរើសដ៏ល្អមួយរួមជាមួយនឹងការអនុវត្តវិធានការសុខភាពរបស់ក្រសួងសុខាភិបាលព្រមទាំងការផ្លាស់ប្តូររបៀបរស់នៅមានវិន័យតាមបែបកលងថ្មីដែលអាចជួយការពារឲ្យប្រជាពលរដ្ឋយើងរួចផុតពីការឆ្លងជំងឺ COVID-19 ដ៏កាចសាហាវដើម្បីឈានទៅបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021នៅពេលឆាប់ៗខាងមុខនេះនិងកាត់ផ្តាច់ការចម្លងរាលដាលជំងឺ COVID-19 ទៅថ្ងៃអនាគតសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំស្ថាប័នសារព័ត៌មានទាំងអស់បង្កើននូវការយកចិត្តទុកដាក់សហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជំនាញបច្ចេកទេសព្រមទាំងសិលធម៌ដល់បងប្អូនអ្នកសារព័ត៌មានឲ្យមានការអភិវឌ្ឍខ្លួនដើរទាន់ការរីកចម្រើនបច្ចេកវិទ្យាប្រព័ន្ធផ្សព្វផ្សាយ Digital ដើម្បីសម្រួលដល់ការបំពេញភារកិច្ចមានប្រសិទ្ធភាពព្រមទាំងចូលរួមអនុវត្តវិធានការបង្ការជំងឺឆ្លង COVID-19 របស់ក្រសួងសុខាភិបាល3កុំ3ការពារឲ្យបានម៉ត់ចត់ខ្ជាប់ខ្ជួននិងផ្លាស់ប្តូររបៀបរស់នៅមានវិន័យតាមបែបកន្លងថ្មីដើម្បីធានាសុវត្ថិភាពក្នុងការបំពេញភារកិច្ចហើយដកស្រង់បទពិសោធន៍នេះបង្កើតនៅកាលានុវត្តភាពដើម្បីត្រៀមខ្លួនទៅថ្ងៃអនាគតដែលអាចប្រឈមទៅនឹងជំងឺឆ្លងរាតត្បាតសកលថ្មីដែលមិនអាចប៉ាន់ស្មានបាននៅមុននឹងបញ្ចប់សម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានរំលឹកជាថ្មីម្ដងទៀតដល់បងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលកំពុងបំពេញភារកិច្ចលើវិស័យព័ត៌មាននៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាទូទាំងសកលលោកសូមយកចិត្តទុកដាក់អនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ក្រមសីលធម៌វិជ្ជាជីវៈជៀសវាងគិតតែប្រយោជន៍ផ្ទាល់ខ្លួនហើយបំពេញទៅលើសិទ្ធិបុគ្គលឯកជនដោយផ្សព្វផ្សាយព័ត៌មានមិនពិតព័ត៌មានក្លែងក្លាយញុះញង់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរនឹងកើតមាននូវភាពវឹកវរចលាចលនៅក្នុងសង្គមទន្ទឹមនឹងនោះសម្តេចតេជោក៏អំពាវនាវសូមឲ្យបងប្អូនអ្នកសារព័ត៌មានសូមបន្តចូលរួមប្រយុទ្ធប្រឆាំងទៅនឹងព័ត៌មានក្លែងក្លាយដោយធ្វើការផ្សព្វផ្សាយនូវព័ត៌មានពិត
ដើម្បីបន្សាពលដែលមានខ្លាំងខ្លាយដែលបង្កឡើងដោយជនអគតិដែលតែងតែប្រឆាំងនឹងការរស់ឡើងវិញរបស់ប្រជាជនកម្ពុជានិងជនទុច្ចរិតដែលស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនជ្រកក្រោមស្លាកសារព័ត៌មានធ្វើសកម្មភាពខុសច្បាប់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរ កិច្ចការរដ្ឋាភិបាលរបស់ស្ថាប័នសារព័ត៌មាននិងអ្នកសារព័ត៌មានអាជីពដែលមិនអាចអត់ឱនឲ្យបានជាចុងបញ្ចប់សម្តេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងសារលិខិតអបអរទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី28ក៏បានជូនពរដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិទទួលជោគជ័យក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួននិងសូមប្រកបដោយពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីឃ្លានឃ្លាតឡើយ បាទនេះគឺជាខ្លឹមសារទាំងស្រុងនៃសារលិខិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី28នៅថ្ងៃទី3ខែឧសភាឆ្នាំ2021នេះដែលតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំជាការពិតនៅក្នុងខ្លឹមសារនេះគឺបានផ្ដល់នៅការលើកកម្ពស់ទៅដល់អ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាគ្រប់ស្ថាប័នមិនថាស្ថាប័នតូចធំមិនថាតែ ជាប្រភេទស្ថាប័នទ្រទស្សន៍កសែតវេបសាយហើយបច្ចុប្បន្ននេះយើងឃើញហើយថាដោយសារតែបច្ចេកវិទ្យាទំនើបហើយកម្ពុជាមានការបើកទូលាយធ្វើឲ្យស្ថាប័នសារព័ត៌មានគឺមានច្រើនមែនទែនហើយអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជានេះក៏មានច្រើនដែរពីព្រោះថាសារព័ត៌មានគឺជាអ្នកនាំមួយណាអ្នកនាំពាក្យនាំសារអ្នកនាំព័ត៌មានពីថ្នាក់ដឹកនាំឬក៏ពីបងប្អូនប្រជាពលរដ្ឋ ភ្ជាប់ពីវិជាប្រវត្តិទៅថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំស្ថាប័នរាជរដ្ឋាភិបាលមកកាន់បងប្អូនប្រជាពលរដ្ឋវិញយើងនិយាយតែដាច់ដោយឡែកនៅក្នុងបរិបទជំងឺ កូវីដ-19នេះប្រសិនបើមិនមានស្ថាប័នសារព័ត៌មានមិនមានអ្នកសារព័ត៌មាននៅតាមស្ថាប័ននានានៅក្នុងការផ្សព្វផ្សាយព័ត៌មានពិតទៅដល់បងប្អូនប្រជាពលរដ្ឋទេប្រហែលជាការឆ្លងរីករាលដាលនៃជំងឺ កូវីដ-19មិនថាតែនៅក្នុងប្រទេសកម្ពុជាឬក៏នៅក្នុងសកលលោកទេអាចនឹងមានការរីករាលដាលខ្លាំងជាងនេះទៅទៀត អញ្ចឹងការផ្ដល់នូវព័ត៌មានពិតប្រាកដជូនទៅដល់បងប្អូនប្រជាពលរដ្ឋគឺពិតជាមានសារៈប្រយោជន៍ណាស់ហើយបើទោះបីជាយ៉ាងណាក៏ដោយក៏ទាមទារឲ្យបងប្អូនប្រជាពលរដ្ឋខ្លួនឯងត្រូវតែមានការតាមដានយកចិត្តទុកដាក់ហើយត្រូវតែជ្រើសរើសនៅស្ថាប័នព័ត៌មានណាដែលមានវិជ្ជាជីវៈពិតប្រាកដដែលបងប្អូនជឿទុកចិត្តបាន សារព័ត៌មានគឺដូចជាថ្នាំពេទ្យអញ្ចឹងជាអាវុធមកពីប្រសិនបើបងប្អូនទទួលបានព័ត៌មានត្រឹមត្រូវពីស្ថាប័នព័ត៌មានដែលមានវិជ្ជាជីវៈពិតប្រាកដហើយទុកចិត្តបានប្រជាពលរដ្ឋគឺទទួលបាននូវផលប្រយោជន៍ប៉ុន្តែផ្ទុយទៅវិញប្រសិនបើបងប្អូនជ្រើសរើសស្ដាប់ឬក៏តាមដានព័ត៌មានពីស្ថាប័នពីបុគ្គលដែលគ្មានវិជ្ជាជីវៈឬក៏ហៅថាព័ត៌មានដែលក្លែងក្លាយប្រឌិតធ្វើឲ្យបំពុលសង្គមនោះក៏វាបង្កផលប៉ះពាល់ដូច
្នុងប្រទេសកម្ពុជាគឺយើងមានភាពប្រសើរខ្លាំងមែនទែនបើធៀបទៅនឹងបណ្ដាប្រទេសមួយចំនួននៅលើសកលលោកយើងកំថាឡើយដល់សកលលោកសម្បីតែនៅក្នុងតំបន់អាស៊ានយើងនេះក៏យើងបានដឹងហើយថាមានបណ្ដាប្រទេសមួយចំនួនមុននឹងអាចចេញផ្សាយអត្តបទណាមួយទោះតែឆ្លងកាត់ការពិនិត្យនៅថ្នាក់ដឹកនាំឬក៏ស្ថាប័នក្រសួងរបស់គេអីមួយត្រឹមត្រូវប៉ុន្តែសម្រាប់កម្ពុជាយើងគឺមិនមានការរឹតបន្តឹងដល់ថ្នាក់នោះទេគឺមានសិទ្ធិសេរីភាពលើកលែងតែប្រជាពលរដ្ឋមួយចំនួនឬក៏ស្ថាប័នមួយចំនួនផ្សព្វផ្សាយព័ត៌មានបំពុលគ្មានការពិតទើបឆ្លងមានការប្រើប្រាស់នៅច្បាប់ឬក៏ទូទៅស្លាកសារព័ត៌មានឲ្យធ្វើការបរិហាររិះគន់ណាបាទទៅលើបុគ្គលអញ្ចឹងអានេះវាហួសមិនមែនជាសេរីភាពនៃការបញ្ចេញមតិទេបាទ